នាវារបស់រាជវង្សដ៏ធំរបស់ថៃបានលិចកណ្ដាលឈូងសមុទ្របន្លិចកងទ័ពរាប់រយនាក់ចក្រភពអង់គ្លេសបញ្ជូនមីស៊ីលនាំផ្លូវទៅជួយអ៊ុយក្រែនដើម្បីបំបាក់រុស្ស៊ីទាហានរុស្ស៊ីស្លាប់នៅសមរភូមិមួយថ្ងៃ7600នាក់អធិបតីដ៏ខ្លាំងក្លាប្រព័ន្ធការពារអាកាសទំនើបដែលអាមេរិកត្រូវបញ្ជូនទៅអ៊ុយក្រែនមកដឹងពីមូលហេតុដែលអ្នកស្រីអេនជីលីណាជូលីលាលែងពីតំណែងជាបេសកជននៃទីភ្នាក់ងារជនភៀសខ្លួននាវារីកសុខោតេដែលជានាវារបស់រាជវង្សថៃត្រូវបានលិចនៅកណ្ដាលឈូងសមុទ្រថៃបន្ទាប់ពីម៉ាស៊ីនមានបញ្ហាហើយបានពន្លិចកងទ័ពចំនួន106នាក់ជួយសង្គ្រោះបានចំនួន78នាក់បាត់ខ្លួន28នាក់និង3នាក់ស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរនាថ្ងៃទី19ខែធ្នូឆ្នាំ2022មានសេចក្តីរាយការណ៍ពីឧបតហេតុនៃការលិចនាវារបស់រាជវង្សរីកសុខោតេបន្ទាប់ពីមានព្យុះនិងខ្យល់បោកបោកខ្លាំងនៅកណ្ដាលឈូងសមុទ្រថៃក្នុងស្រុកប៉ាងសាផានខេត្តប្រជុំគិរីខណ្ឌប្រភពដដែលបានបង្ហាញថាមុនពេលកើតហេតុកងទ័ពចំនួន106នាក់មានបេសកកម្មធ្វើដំណើរទៅចូលរួមព្រឹត្តិការណ៍មួយដើម្បីគោរពដល់ឧត្តមនាវីឯកព្រះមហាក្សត្រីមហាចក្រីសេរិនធនព្រះអង្គម្ចាស់អភកនគៀតវងក្រមលួងឈុនផមឬបេដានៃកងទ័ពជើងទឹកថៃក្នុងឱកាសគម្រប់ខួប100ឆ្នាំនៃការសោយទិវង្គតរបស់ព្រះអង្គនៅទីសក្ការៈបូជាក្រមលួងឈុនផនខេត្តឈុនបុរីជាសំណាងមិនល្អខណៈពេលធ្វើដំណើរស្រាប់តែមានព្យុះនិងខ្យល់បោកបោកយ៉ាងខ្លាំងនៅកណ្ដាលឈូងសមុទ្រថៃបណ្ដាលឲ្យមានទឹកហូរចូលប្រព័ន្ធអគ្គិសនីតាមបំពង់ផ្សែងក្បែរទូកនឹងបណ្ដាលឲ្យរលំម៉ាស៊ីនជាមួយគ្នានោះស្រាប់តែនាវាបានក្រឡាប់ហើយក៏ចាប់ផ្ដើមលិចចូលក្នុងទឹកសន្សើមពលិចក្រុមទាហានទាំងអស់ស្របពេលនោះក្រុមអ្នកជួយសង្គ្រោះបានព្យាយាមចុះមកកន្លែងកាត់ហេតុភ្លាមៗព្រមទាំងបានជួយសង្គ្រោះបានទាហានចំនួន78នាក់ទៅមាត់ច្រាំងដោយ3នាក់ស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរនិងមនុស្សចំនួន28នាក់ផ្សេងទៀតត្រូវបានបាត់ខ្លួនបច្ចុប្បន្នឧបតហេតុនេះកំពុងស្ថិតក្រោមការស៊ើបអង្កេតយ៉ាងក្តៅគគុកគួរបញ្ជាក់ផងដែរថានាវារីសខោតេបានសាងសង់ដោយក្រុមហ៊ុនតាកូម៉ាបូត Building Co USA កាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ1987មានប្រវែងសរុប768ម៉ែត្រទទឹង96ម៉ែត្រជម្រៅទឹក45ម៉ែត្របេសកកម្មចម្បងរបស់កប៉ាល់សុខោតេគឺដើម្បីកម្ចាត់នាវាមួយទឹកការរាតត្បាតស៊ើបការណ៍អបដំណើរក្បួនការគ្រប់គ្រងភ្លើងនៅឆ្នេរសមុទ្របេសកកម្មបន្ទាប់បន្សំគឺគ្រប់គ្រងបេសកកម្មកងទ័ពជើងទឹកជាចម្បងចាប់តាំងពីប្រធាននាយកប្រដៃរុស្ស៊ីបានបញ្ជាកងទ័ពរបស់ខ្លួនឲ្យបើកទ្វារព្រំដែនធ្វើសង្គ្រាមវិលលុកចូលទៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈរហូតមកដល់ពេលនេះចក្រភពអង់គ្លេសខ្លាចជាប្រទេសប្រចាំលោកនាំមុខគេមួយបញ្ជូនគ្រឿងយុទ្ធបកទៅជួយដល់ក្រុងគៀវហើយឥឡូវប្រទេសមហាអំណាចមួយនេះបានសម្រេចចិត្តបញ្ជូនមីស៊ីលនាំផ្លូវដ៏ទំនើបរបស់ខ្លួនទៅជួយប្រទេសដែលកំពុងតែហៃហួរដោយសារសង្គ្រាមមួយនេះបន្តទៀតទ
ីភ្នាក់ងារសារព័ត៌មានអុយគ្រីមហ្វមបានចេញផ្សាយកាលពីថ្ងៃអាទិត្យទី18ខែធ្នូថាចក្រភពអង់គ្លេសបានអះអាងអំពីការបញ្ជូនមីស៊ីលនាំផ្លូវប្រភេទ Brimstorm 2ទៅកាន់ប្រទេសអ៊ុយក្រែនដែលជាផ្នែកមួយនៃកញ្ចប់ជំនួយយោធារបស់ក្រុងឡុងក្រសួងការពារជាតិចក្រភពអង់គ្លេសបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាចក្រភពអង់គ្លេសបានសម្រេចផ្ដល់មីស៊ីល Brimstorm 2ដែលជាប្រភេទមីស៊ីលនាំផ្លូវជាក់លាក់មួយបញ្ជូនទៅឲ្យកងទ័ពការពារទឹកដីរបស់អ៊ុយក្រែនហើយនេះក៏ជាផ្នែកមួយនៃកញ្ចប់ជំនួយសន្តិសុខរបស់ក្រុងឡុងផងដែរកញ្ចប់ជំនួយនេះនឹងទូនាទីយ៉ាងសំខាន់សម្រាប់ការបញ្ឈប់ល្បឿនវាយរុលទៅមុខពីកម្លាំងទាហានរុស្ស៊ីបើតាមសេចក្តីរាយការណ៍បានអះអាងថាមីស៊ីល Brimstorm 2ចុងក្រោយបង្អស់របស់ចក្រភពអង់គ្លេសមានសមត្ថភាពខ្លាំងជាងមុនទ្វេដងហើយបានផ្ដល់ទៅឲ្យកងទ័ពកាពីទឹកដីរបស់អ៊ុយក្រែនប្រព័ន្ធមីស៊ីលប្រភេទនេះអនុញ្ញាតឲ្យកម្ពុជាស្កែនទៅលើសមរភូមិនិងជ្រើសរើសអំពីគោលដៅសំស្របបំផុតខណៈកំពុងពិនិត្យលើយានស៊ីវិលឬឧបករណ៍យោធាមិនសូវសំខាន់ចាប់តាំងពីក្រុងមូស្គូបានប្រកាសធ្វើសង្គ្រាមប្រឆាំងនឹងអ៊ុយក្រែនរហូតមកដល់ពេលនេះចក្រភពអង់គ្លេសបានផ្លាស់ប្តូរនាយករដ្ឋមន្ត្រីចំនួន3រូបរួចមកហើយប៉ុន្តែប្រទេសមហាអំណាចប្រចាំលោកមួយនេះនៅតែប្រកាន់គោលជំហរមិនញៀតថយនៅក្នុងការជួយដល់អ៊ុយក្រែនដើម្បីការពារទឹកដីនិងសេរីភាពរបស់ពួកគេកាលពីនៅក្នុងឋានៈជានាយករដ្ឋមន្ត្រីលោក Boris Johnson បានទៅធ្វើដំណើរទៅជួយមេដឹកនាំអ៊ុយក្រែនដល់រដ្ឋធានីគៀវចំនួន3លើកដើម្បីសិក្សាអំពីតម្រូវការចាំបាច់របស់ពួកគេលើពីនេះទៅទៀតសូម្បីតែជិតដល់ពេលគាត់ត្រូវដែលចេញពីដំណែងទៅហើយក៏លោក Johnson ថែមទាំងទៅជួយបង្ហាត់បង្រៀនដល់កងទ័ពអ៊ុយក្រែនដែលផ្ទាល់ទៀតផងស្របគ្នានឹងសកម្មភាពរបស់លោក Boris Johnson នោះលោក Rishi Sunak នាយករដ្ឋមន្ត្រីបច្ចុប្បន្នរបស់ចក្រភពអង់គ្លេសក៏បានធ្វើដំណើរទៅជួយមេដឹកនាំរបស់អ៊ុយក្រែនដល់រដ្ឋធានីគៀវដើម្បីប្រកាសអំពីគោលជំហររបស់ប្រទេសមហាអំណាចប្រចាំលោកមួយនេះសម្រាប់កិច្ចគាំទ្រជួយដល់ប្រជាជនអ៊ុយក្រែនចក្រភពអង់គ្លេសនៅតែប្រកាន់ជំហរយ៉ាងម៉ឺងម៉ាត់ជួយដល់អ៊ុយក្រែនរហូតទទួលបានជ័យជំនះយ៉ាងពិតប្រាកដកងទ័ពអ៊ុយក្រែនបានអះអាងអំពីទាហានរបស់រុស្ស៊ីបានស្លាប់ចំនួន590នាក់នៅលើសមរភូមិប្រយុទ្ធនៅក្នុងរយៈពេល24ម៉ោងកន្លងមកនេះហើយតួលេខថ្មីនេះបានធ្វើឲ្យក្រុងមូស្គូបាត់បង់កម្លាំងទ័ពកាន់ឡើងដល់ជាង 98,800 នាក់ចាប់តាំងពីការផ្ទុះសង្គ្រាមរហូតមកដល់ពេលនេះទីភ្នាក់ងារសារព័ត៌មាន New Green Form បានចេញផ្សាយកាលពីថ្ងៃច័ន្ទទី19ខែធ្នូថាអគ្គសេនាធិការកងទ័ពអ៊ុយក្រែនសរសេរនៅលើបណ្ដាញសង្គម Facebook ថាចាប់តាំងពីការផ្ទុះសង្គ្រាមកាលពីថ្ងៃទី24ខែកុម្ភៈរហូតមកដល់ថ្ងៃទី18ខែធ្នូឆ្នាំ2022រុស្ស៊ីបានបាត់បង់ទាហាននៅលើសមរភូមិប្រយុទ្ធជាមួយនឹងកងទ័ពអ៊ុយក្រែនប្រហែល 98,280 នាក់ក្រៅពីការបាត់បង់កម្លាំងទាហាននោះរុស្ស៊ីបានខាតបង់គ្រឿងសឹកមានតម្លៃរាប់ពាន់លានដុល្លាររួមមានរថក្រោះចំនួន 2,987 គ្រឿងរថពាដែកចំនួន 5,963 គ្រឿងយន្តហោះចម្បាំងចំនួន 281 គ្រឿងអូតូម៉ាទិកភេកជ្ជៈចំនួន 264 គ្រឿងយានយន្តផ្សេងៗនិងរថយន្តដឹកប្រេងឥន្ធនៈចំនួន 4,579 គ្រឿងប្រព័ន្ធកំភ្លើងធំចំនួន 1,948 គ្រឿងប្រព័ន្ធបាញ់គ្រាប់រ៉ុកែតចំនួន410គ្រឿងប្រព័ន្ធកំភ្លើងបាញ់ជនហោះចំនួន211គ្រឿងនិងគ្រឿងសឹកជាច្រើនទៀត
បើតាមអគ្គសេនាធិការកងទ័ពអ៊ុយក្រែនបានអះអាងថាទាហានរុស្ស៊ីបានរងគ្រោះថ្នាក់ខ្លាំងបំផុតនៅលើសមរភូមិលីម៉ាន់និងបាក់មូតទោះជាយ៉ាងណាតួលេខនៃការស្លាប់របស់ទាហានរុស្ស៊ីទាំងនេះមិនមែនជាការអះអាងចេញពីប្រភពឯករាជ្យណាមួយនោះឡើយហើយវាគ្រាន់តែជាការបញ្ជាក់ពីភាគីអ៊ុយក្រែនតែប៉ុណ្ណោះដែលឡែករុស្ស៊ីវិញក៏មិនបានបញ្ជាក់អំពីចំនួនទាហានរបស់ខ្លួនបាត់បង់នៅក្នុងសមរភូមិនោះដែរដោយលើកហេតុផលអំពីការងារសម្ងាត់របស់ជាតិដែលឡែកលោកឡយអូស្ទីនរដ្ឋមន្ត្រីក្រសួងការពារសហរដ្ឋអាមេរិកធ្លាប់លើកឡើងកាលពីខែមុនថាកម្លាំងទាហានរុស្ស៊ីប្រហែល 100,000 នាក់បានស្លាប់និងរងរបួសចំណែកកងទ័ពអ៊ុយក្រែនបានរងគ្រោះប្រហាក់ប្រហែលគ្នានេះដែរប្រព័ន្ធការពារអាកាសប៉ាត្រូលគឺជាខែលស្ទាក់ចាប់មីស៊ីលដ៏ទំនើបមួយរបស់សហរដ្ឋអាមេរិកការបញ្ជូនសពាវុធទំនើបប្រភេទនេះទៅអ៊ុយក្រែនបានបង្កជាការលើកឡើងខុសៗគ្នាក៏ដូចជាការព្រមានរបស់រុស្ស៊ីអំពីផលវិបាកនៃសង្គ្រាមផងដែរប៉ាត្រូលត្រូវបានដាក់ឲ្យប្រើប្រាស់ដំបូងក្នុងទសវត្សរ៍ឆ្នាំ1980ហើយអាចកំណត់គោលដៅអាកាសដូចជាយន្តហោះចម្បាំងមីស៊ីលគ្រូសនិងមីស៊ីលផ្លោងរយៈចម្ងាយខ្លីជាដើមអ្នកវិភាគយោធាលើកឡើងថាជំនួយប៉ាត្រូនេះនឹងមិនត្រឹមតែផ្ដល់ឲ្យអ៊ុយក្រែននូវសមត្ថភាពថ្មីដ៏សំខាន់ដើម្បីការពារទីក្រុងរបស់ខ្លួនពីមីស៊ីលរុស្ស៊ីប៉ុណ្ណោះទេប៉ុន្តែវាក៏បង្ហាញឲ្យឃើញផងដែរថាការខិតខំប្រឹងប្រែងរបស់វាមានក្រឹមឡើងមានប្រសិទ្ធភាពតិចតួចក្នុងការបំបាក់ស្មារតីនៃការគាំទ្រអ៊ុយក្រែនរបស់លោកខាងលិចនៅក្នុងមួយតម្លៃមួយគ្រាប់3លានដុល្លារប្រព័ន្ធការពារអាកាសនេះមានល្បឿន160គីឡូម៉ែត្រក្នុងមួយម៉ោងដែលអាចស្ទាក់ចាប់យន្តហោះ drone និងគ្រាប់មីស៊ីលបានថែមទៀតផងដែរគួរបញ្ជាក់ថាចាប់តាំងពីរុស្ស៊ីចាប់ផ្ដើមការឈ្លានពាននៅចុងខែកុម្ភៈមកអ៊ុយក្រែនតែងតែទទូចសុំអាវុធទំនើបដើម្បីការពារខ្លួនក៏ដូចជាប្រឆាំងនឹងទ័ពរុស្ស៊ីប៉ុន្តែសំណើទាំងនេះរងការមិនអើពើឬជំទាស់ពីលោកខាងលិចដែលជាការផ្ដោតជូនរបស់ខ្លួននឹងបង្កើនហានិភ័យនៃចំនួនឬការគម្រាមកំហែងពីរុស្ស៊ីកាន់តែខ្លាំងប្រសិនបើអ៊ុយក្រែនយកអាវុធទាំងនោះទៅវាយប្រហារគោលដៅក្នុងប្រទេសរុស្ស៊ីយ៉ាងណាមិញលទ្ធភាពនៃការបញ្ជូនប៉ាត្រូលកាត់មានបន្ទាប់ពីអង្គការ NATO បដិញ្ញារួមគ្នាបង្កើតការគាំទ្រផ្នែកយោធាលើអ៊ុយក្រែនបន្ទាប់ពីចាប់ប្រកាន់រុស្ស៊ីថាប្រើរដូវរងាធ្វើជាអាវុធតាមរយៈការវាយប្រហារដោយមីស៊ីលទូទាំងប្រទេសចាប់ពីខែតុលាមកទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិ UNHCR បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកស្រី Angelina Jolie កំពុងផ្លាស់ប្តូរពីតួនាទីរបស់នាងជាបេសកជនពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហើយនឹងចូលរួមលើបញ្ហាមនុស្សធម៌និងសិទ្ធិមនុស្សយ៉ាងទូលំទូលាយនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃទី18ខែធ្នូឆ្នាំ2022លោកស្រី Julie ដែលបានធ្វើការជាមួយ UNHCR អររយៈពេលជាង2ទសវត្សរ៍និងត្រូវបានតែងតាំងជាបេសកជនពិសេសក្នុងឆ្នាំ2012និយាយថានាងមានគម្រោងធ្វើការខុសគ្នានិងចូលរួមដោយផ្ទាល់ជាមួយជនភៀសខ្លួននិងអង្គការក្នុងស្រុកក្នុងចំណោមកិច្ចខិតខំប្រឹងប្រែងផ្សេងទៀតលោកស្រី Julie បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាខ្ញុំដឹងគុណចំពោះឯកសិទ្ធិនិងឱកាសដែលខ្ញុំត្រូវតែធ្វើការជាមួយមន្ត្រីផ្នែក UNHCR ឆ្នើមនិងមានការលះបង់ជាច្រើនអ្នកនិងសហការីផ្សេងទៀតដែលកំពុងធ្វើការងារសង្គ្រោះជីវិតទូទាំងពិភពលោកនិងដើម្បីបម្រើជាបេសកជនពិសេស
ថ្នាំលាបគុណភាពល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តចំណែកសេចក្តីថ្លែងការណ៍អង្គការបាននិយាយថាក្នុងរយៈពេល21ឆ្នាំកន្លងមកនេះលោកស្រីជូលីបានធ្វើការដែលមិនចេះនឿយហត់ដែលបានបំពេញបេសកកម្មជាង60ដើម្បីធ្វើជាសាក្សីចំពោះរឿងរ៉ាវនៃការរងទុក្ខជាមួយជនភៀសខ្លួនសេចក្តីថ្លែងការណ៍បានបន្ថែមថាលោកស្រីជូលីនឹងបន្តធ្វើការដើម្បីកសាងប្រព័ន្ធអន្តរជាតិដែលស្មារតីយុត្តិធម៌និងរួមបញ្ចូលគ្នាបន្ថែមទៀត។